បាទជានេះជាសកម្មភាពចែកបន្លែស្រស់គឺត្រកួនយើងរកបាន380គីឡូបាទនៃមុខភាសាទទួលបាន1គីឡូហើយនឹងប្រេងឆាមាន6កានបែបនេះចែកតែមានការចូលរួមពីអាជ្ញាធរស្រុកនិងអ្នកគ្រប់គ្រងគ្រប់ជាន់ថ្នាក់ទីនេះបាទបាទនេះជាត្រកួន380គីឡូដែលយើងរកបានពីថ្ងៃនេះដែលបងប្អូនបានមកឃើញមានការចូលរួមបានច្រើនច្រើនមែនទែនពីក្រុមគ្រួសារ បងអូនស្រីបងអូនប្រុសដែលមកពីភ្នំពេញហើយអរគុណអាជ្ញាធរគ្រប់ជាន់ស្រុកដែលគាត់ជួយមកសម្របសម្រួលទីនេះផងដែរបាទទីគូនក៏មានតម្លៃដែរបាទព្រោះឥឡូវនេះគឺខ្វះមែនទែន អរគុណ ហើយថ្ងៃនេះខ្ញុំដែរក៏មានខាងទូរទស្សន៍អប្សរាគាត់បានមកចូលរួមសម្ភាសហើយនឹងថតនៅទីនេះផងដែរ